ញ៉ាំមនោទៅចិត្តបងប្រុស សបាយខ្លាំង ทำកម្មវិធី ញញមួយមើល ចឹងទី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 ងគឺដែរ សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ vlog ថ្មីគឺយើងដំណើរកម្សាន្តទៅស្រែអំបិលនិយាយទៅមានជាការឡើងពីព្រលឹមអតែម្ដងនេះម៉ោង5ជិះតុកតុកកដាមពេញដើម្បីទៅទីតាំងឡាន 2,000 years later. Hello មានអារម្មណ៍មិនដែរ អារម្មណ៍ថាពងងុយដេកឡើយ អូសួយខ្លាចស្លាចាំដល់ មកពីរមចាំតាមមេល្ងិត ខាងហ៎ ចាយតែម៉ែអត់ព្រោះស្អាតតន់ចេញថាមិនយ៉ាងគេមុនយើងលើ មកហូបនេះយើងទៅយើងចូលគ្នាតាអត់ទៅគិតលុយសំណួរយើងនិយាយលេងសើចណាពីអ្នកហ្នឹងអត់មានរបស់សាតណាហើយបងសាតការទេអូនបា គាត់ណាភិរុនឆ្លៀងឆ្លេខ្លាំងអូខ្ញុំទេទៅទីដាលើកទេអត់ទេពាក្យទីដាលោតឡើងមកហ្មងខ្ញុំមកពួកម៉ាក់ខ្ញុំថាពេលខ្ញុំដេកដូចដល់គល់ឈើយើងដាត់ងើក៏ត្រង់ភ្លើងដល់វិធីនេះឧបត្ថម្ភធំដោយបង នៅពេល យកមកដល់បង ឧបត្ថម្ភកម្មវិធី ញញមួយមើល ហើយនេះយើងបានទៅដំណើរមកដល់ផ្សារស្រែអំបិលហើយនិយាយទៅនាំគ្នាដើរមើលទស្សនភាពផ្សារគេនឹងលើកទី1របស់ខ្ញុំដែរមកខាងស្រែអំបិលអញ្ចឹងណាធ្លាប់តែទៅហួសមកហួសតែលើកនេះបានចូលមកក្នុងផ្សារគេគេលក់ត្រីសាច់បន្លែច្រើនពួកឲ្យយើងត្រូវទៅទិញម្ហូបខ្លះដើម្បីយើងញ៉ាំពេលថ្ងៃហើយពេលល្ងាចនេះតែនិយាយទៅអ្នកថតនេះបានទៅថតទេគ្មានបានអីទេដើរទៅអមអមដំណើរគេអញ្ចឹងណាតែពេលរឿងទិញក៏ចែកចាយគាត់មានជំនាញច្បាស់លាស់ក្នុងការទិញអីវ៉ាន់ Hello ពងធ្វើគេហ្នឹង ថ្ងៃនេះមកដើរលេង អញ្ចឹង នៅភូមិទឹកស្រែស្គាល់អត់ អត់ អត់ស្គាល់ឥឡូវដល់ចូលមកជាមួយនឹងធីមខ្ញុំមកចង់ថាស្រឡាញ់គ្នាដូចគ្រួសារអញ្ចឹងណាមកដើរលេងជុំគ្នានេះសកម្មភាពបងបងគេនេះស្ត្រីចិត្តល្អល្អចេះធ្វើម្ហូបជាអីអត់ចេះតែខ្ញុំទេនេះមានអ្នកប្រកាត់ភ្លើងមានបើថាអ្នកដែលរវល់ជាងគេអត់មានអ្នកគេកាត់ពីម្សិលខ្ញុំទេ ស្អី រវល់ រវល់តែអត់មានរូបថតទៀត អឺអ្នកមានអត់ថតយាទឹកហូមធំជាងមុខឯង ម៉ោង2 10បានញ៉ាំតែគេចង់ញ៉ាំត្រូវ តែអាហត់ផលនេះដូច Cinderella ចឹង 10យកបានឲ្យញ៉ាំ ដល់12 10បានហូបយល់ទេ ចាចាថ្ងៃនឹងបានម្ហូបអីគេ អឺស្លម្ជូរគ្រឿងបាគា ណាគ្រឿង ហ៎ផ្លិចយកគ្រឿងមកឥឡូវយើងអាំងវិញដំបូងឡើយមានកម្រងថាត្រូវស្លម្ជូរគ្រឿងបាគាប៉ុន្តែយើងទិញហើយអស់ក៏ផ្លិចគ្រឿងអញ្ចឹងសរុបមកគឺយើងអាំង ស្លម្ជូរគ្រឿងនេះយើងដាក់ម្ទេសផ្លោកអីទេមើល ដាក់ អូ ទិញមកដើម្បីដាក់ហ្នឹង ចឹងដាក់នេះ តែ ដែរ ឥឡូវវាខ្វះគ្រឿង បន្លែអញ្ចឹងនៅលើមាត់អញ្ចឹងដូចនៅ អាចអឺនិយាយថាជួយរៀបលេច និយាយទៅអឺក្រុមគ្រួសារដណ្ដើមគ្នានិយាយនិយាយអត់ចូលនេះដណ្ដើមគ្នានិយាយទាំងអស់គ្នា To the place I belong West Virginia Mountain Mama បន្ទាប់ពីនៅតាមផ្លូវហ្នឹងយើងឥឡូវធ្វើដំណើរមកដល់កន្លែងលេងទឹកយើងហើយប៉ុន្តែដើម្បីរកកន្លែងទឹកស្អាតលេងអញ្ចឹងណាយើងរកឡើងទៅដើរប្រហែលជា5គីឡូទៀតបើតាមអឺបងប្អូនអ្នកនៅនឹងគាត់និយាយគេទៅបានត្រៀមខ្លួនទេក្នុងការឡើងភ្នំតែនេះ សុកសុកមកឡើងភ្នំអញ្ចឹងណាទៅដើរឡើងភ្នំទៅដើរ activity ហ្នឹងប្រហែលជាពេល1គីឡូជាងហើយប៉ុន្តែដោយសារជាយើងមានឧបសគ្គមួយចំនួនហើយណាមួយវារៀងល្ងាចផងទៅយើងឡើងទៅលើអត់កើតអញ្ចឹងណាអញ្ចឹងដើរមកមួយរយៈក៏សម្រេចចិត្តចុះពីលើភ្នំវិញយើងលេងទឹកនៅជាន់ក្រោមហើយ ធំកតែអត់ត្រូវថាកណាគេ កវាកងកែបណា អត់ចាមិនដែរសប្បាយទេ សបាយខ្លាំង ទឹកត្រូវអត់ អត់ត្រូវទេធំនេះអូន អូអត់ទេរំភើបណាស់លោកអើយត្រូវហែទឹកយកមនុស្សឲ្យបងប្អូនហូបមើលមកនោះមកមនុស្សឲ្យផិត ចូលទឹកអស់ហើយមើលទឹកចូល បាយទៅ នៅច្រឡំមកថ្ពលពេលព្រឹកព្រលឹមញញឹមសែនត្រង់ញ៉ាំមនុស្សទឹកចិត្តបងប្រុស នេះវាចាប់មនុស្សគឺឆ្ងាញ់ នេះអូបដាយចេះ អូបដាយដូចអា មិនដាក់មានដែរ អូយតែខ្លីអូយមកហើយ អូកំពុងនិយាយមើលខ្ញុំ លឺទៅរមមនុស្សលឺទៅរម អូនទួស្វាងនៅដូចស្វាងគេបោកយ៉ាតែឡើយនេះយ៉ាតែឡើយនេះ វាទៅបន្ទាប់ពីលេងទឹកហើយគឺនេះយើងមកដល់ schedule យើងជិះក្បូនយើងត្រឡប់មកផ្ទះវិញមកផ្លែហើយនេះខ្ញុំថតបង្ហាញអ្នកនរគ្នាអំពីទស្សនភាពរួមនៅក្នុងភូមិទឹកស្រែនេះខ្ញុំវាដូចជាសហគមន៍ឬក៏ resort អីមួយអញ្ចឹងណាបងប្អូនគាត់មានធ្វើជាផ្ទះអ្នកភូមិច្រើនអញ្ចឹងយើងកក់ជាផ្ទះនៅក៏បានហើយខាងគាត់ក៏មានតង់ដែរអញ្ចឹងអ្នកខ្លះក៏មកគ្នាតិចអ្នក 2នាក់3នាក់4នាក់អីអាចគេងតង់លេងក៏បានដែរប៉ុន្តែសារគ្នាខ្ញុំមកគ្នាច្រើនអញ្ចឹងពេលអញ្ចឹងទៅយើងក៏សម្រេចគ្នាគេងផ្ទះទៅវាសប្បាយយើងជុំគ្នាសប្បាយហើយវាស្រួលយើងមានបន្ទប់ទឹកក្នុងហ្នឹងអីចឹងណាវាស្រួលសម្រាប់ឯកជនភាពយើងនៅដល់ពេលខ្ញុំទៅនេះមានអារម្មណ៍ថាប្លែកភ្នែកហើយវាស្ងប់ស្ងាត់វាស្រួលអត់មានគេចាក់បាសតម្លងអីទេនិយាយទៅយើងទៅបែប relax ក៏មិនពិបាកគេងពេកវាមិនលក្ខណៈ adventure ពេកគឺក៏វាមិនលក្ខណៈស្រួលដូចអូតែលពេកដែរយើងលក្ខណៈ enjoy បែប nature អញ្ចឹង តាណាចែ យើងឥឡូវនេះគឺយើងដល់មកត្រូវជិះក្បូន បងប្អូនខ្ញុំបាទឈ្មោះ អត់ចូលដល់ណា ចុះតាមហ្នឹង មិនទូមិនអីយកបើតែអាពងលេងអីទេតែអាពង បាទបងផ្ទះមែនស្អាតបង ធុតរិយក្នុងការធ្វើអីហៃទីឡាវ ចាប់ខ្លោផងចាប់ទៀវហោះតាំងទៅ មើល និយាយ យ៉ា អានោះមកចាក់ទលេទៅពីបាទថារបត់គូទៅបួយមានទឹកមានទឹក ចាក់ទឹកហ្មង អាយ៉ាអូខេខំ5 5 minute ទៀតហើយ5 minute មក អូឥឡូវ22 20ដល់ សុំ21 10 9 8 7 5 1 5 4 3 2 1អឺ សើ នឹង 1 2 3 4 5អូបងអូន ក្លឹងកត់ក្លឹងកត់ នេះម៉ែអូខេ 2គីឡូ ញ៉ាំមើលបង បន្ទាប់ពីឈប់ទិញត្រីមួយសម្បកយើងក៏បន្តដំណើរទៅក្រុងខេមរភូមិន្ទនៅក្នុងខេត្តកោះកុងបន្តទៀតទៅគោលដៅគឺទៅញ៉ាំកាហ្វេ Starbucks នៅខាងកោះកុងនៅតាមផ្លូវមេឃភ្លៀងរាំងភ្លៀងរាំងរហូតប៉ុន្តែទេសភាពតាមផ្លូវស្អាតប្លែកភ្នែកក្រោយភ្លៀងមេឃស្រឡះនិយាយទៅឡើងត្រជាក់ត្រជុំ នឹកលេខចាអូនធ្លាប់ប្រើជឿមកប្រវិជាថ្មីទាំងខោសុំសុំដុំថ្លៃតើអូនសង្សារបាយទេពេលគ្មានមក កងកងស្ថិតក្នុងចិត្តខ្ញុំជាឋានសួគ៌សុខភិរមតែងស្ថានសុខុមដែលខ្ញុំស្នេហាហោហោហោទាំងឡាយអាយ៉ាអាយ៉ាគឺជាគ្រឿងអលង្ការមករចនាសម្រស់កងកងដូចឋិតនីឋានកណោ